Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនឹងដំណភាពបាទខាងសាលាបែលធីទៅវិញបាទលោកលោកស្រីបាទអញ្ជើញបាទក៏ចែកម៉ាស់ដែរគឺចំនួន 60,000 ម៉ាស់ឯនោះទៅដល់សិស្សសានុសិស្សរបស់ខ្លួនទាំង20សាខាហើយក្រោយពេលដែលក្រសួងសុខាភិបាលប្រកាសថាកម្ពុជាមានករណីឆ្លងរោគជំងឺរលាកសួតប្រភេទថ្មីកូវីដនេះគឺបាទសាលាបែលធីអន្តរជាតិនឹងចែកម៉ាស់សុវត្ថិភាពចំនួន 60,000 ម៉ាស់ទៅដល់សិស្សសានុសិស្សរបស់ខ្លួនទាំង20សាខាតែម្ដងហើយតាមរយៈទំព័រ Facebook របស់សាលាបែលធីអន្តរជាតិកាលពីព្រឹកមិញនេះគឺបញ្ជាក់ថាម៉ាស់សុវត្ថិភាពចំនួន 60,000 ម៉ាស់នេះគឺត្រូវបានរៀបចំរួចរាល់ហើយសម្រាប់ចែកជូនទៅដល់សិស្សសានុសិស្សនិងបុគ្គលិកនៃសាលាបែលធីអន្តរជាតិទាំង20សាខាដើម្បីបង្ការជំងឺរលាកសួតដោយវីរុសកូវីដថ្មីសាលាបែលធីអន្តរជាតិក៏បានអំពាវនាវឲ្យចូលរួមពាក់ម៉ាស់សុវត្ថិភាពទាំងអស់គ្នាដើម្បីជួយទប់ស្កាត់នៅការឆ្លងមេរោគកូវីដហើយសូមបញ្ជាក់ផងដែរថារហូតមកដល់ពេលនេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសជាផ្លូវការហើយដោយរកឃើញករណីជំងឺផ្លូវដង្ហើមនេះបង្កឡើងដោយវីរុសកូវីដទៅលើជនជាតិចិនម្នាក់ដែលបានចាកចេញពីទីក្រុងវូហាននៃប្រទេសចិនមកកម្ពុជាតាមអាកាសយានដ្ឋានអន្តរជាតិព្រះសីហនុបាទ